បាទមានសំណួររបស់ប្រិមិត្តបាទដែរជាអ្នកតាមដានទស្សនារឿងម្ចាស់កៃតំបាញបានលើកឡើងថាបាទរឿងម្ចាស់កៃតំបាញនៅទីបញ្ចប់បាទគឺតួអង្គចន្ទទីបានភ្ញាក់រលឹកហើយបាទហេតុអ្វីបានជាអ្នកនិពន្ធមិនអោយតួអង្គចន្ទទីហើយនិងអ្នកប្រភពបានគ្នាជាគូបាទ បាទដោយចុងក្រោយបាទទាំងអ្នកប្រភពបាទទាំងចន្ទទីគឺសិតតែជាអ្នកដែលអត់គូដែលមើលទៅហាក់បីដូចជាឯកានិងសោះក៏ក្រោះនៅក្នុងជីវិតរបស់តួអង្គទាំងពីរនេះបាទបាទដូច្នេះហើយទើបបានជាប្រិមិត្តខ្លះគឺមានបំណងចង់ឲ្យចន្ទទីបានជួបជាមួយអ្នកប្រភពដែលមើលទៅចន្ទទីហាក់បីដូចជាគួរឲ្យអាណិតនៅចុងទីបញ្ចប់នៃរឿងបាទ បាទតើតើជាមួយនឹងចំណងរបស់ប្រិមិត្តនេះបាទខ្ញុំសូមធ្វើការបកស្រាយថាបាទរវាងតួអង្គអ្នកប្រភពនិងចន្ទទីគឺដាច់ខាតមិនអាចជួបគ្នាជាគូជីវិតបាននោះឡើយហេតុផលដំបូងគឺអ្នកប្រភពនិងចន្ទទីគឺបានចាត់ទុកគ្នាជាបងប្អូនទៅហើយបាទទោះបីថាពួកគេទាំងពីរពុំមានភាពស្និទ្ធស្នាលនឹងគ្នាដូចជាបងប្អូនដទៃក៏ពិតមែនក៏ប៉ុន្តែនៅក្នុងចិត្តរបស់ពួកគេបានកំណត់ថាពួកគេគឺជាបងប្អូននឹងគ្នាបាទ បាទដូច្នេះមនោសញ្ចេតនានៅក្នុងទំនាក់ទំនងស្នេហាគឺពុំអាចកើតមានឡើយបាទទោះបីជាពួកគេដល់ពេលធំពេញវ័យក៏ដោយបាទហើយហេតុផលបន្តទៅទៀតនោះបាទគឺចន្ទទីពុំមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលត្រូវទទួលបានអ្នកប្រភពធ្វើជាគូជីវិតនោះឡើយបាទ បាទទោះជាចន្ទទីបាននៅទីបញ្ចប់នៃរឿងមានការភ័យរលឹកក៏ដោយបាទក៏ឃើញថាគុណសម្បត្តិដែលចន្ទទីបានសាងសន្សំកន្លងមកវាពុំបានឆ្លើយតបទៅនឹងលក្ខណៈសម្បត្តិដ៏ល្អរបស់អ្នកប្រភពដែលអាចឲ្យយើងមើលទៅឃើញថាអ្នកទាំងពីរស័ក្តិសមនឹងគ្នានោះឡើយបាទបាទហើយអ្វីដែលសំខាន់បំផុតនោះបាទប្រសិនបើយើងឲ្យអ្នកប្រភពនឹងចន្ទទីបានគ្នាជាគូជីវិតនៅចុងទីបញ្ចប់នៃរឿងនោះបាទឃើញថាដូចជាការចាប់ ដាក់តែម្ដងបាទដូចជាការចាប់ផ្ទឹមអ្នកទាំងពីរតែម្ដងវាដូចជាគ្មានហេតុផលអ្វីដែលត្រូវឲ្យអ្នកទាំងពីរបាទមានចិត្តចំពោះគ្នាហើយរហូតដល់បាទការព្រមព្រៀងគ្នាបាទរួមរស់ជាមួយគ្នាជាប្តីប្រពន្ធនោះឡើយបាទបាទដូច្នេះឃើញថាប្រសិនបើតួអង្គអ្នកប្រភពបានចន្ទទីនោះបាទគឺជារឿងមួយដែលអាចយុត្តិធម៌ចំពោះអ្នកប្រភពបាទពីព្រោះអ្នកប្រភពបានសាងសន្សំនូវគុណសម្បត្តិយ៉ាងច្រើនបាទដែលនៅទីបំផុត គឺបានភរិយាដែលមានអតីតកាលមិនល្អចំពោះខ្លួនបាទហើយថែមទាំងបានចាត់ទុកថាជាបងប្អូនក្នុងគ្នាទៀតបាទទោះបីថាវាមិនមែនជាបងប្អូនបង្កើតក្តីក៏មនោសញ្ចេតនាបាទការកំណត់ទុកនៅក្នុងចិត្តគឺវាបានដាក់ងុំនៅក្នុងភាពជាបងប្អូនរួចទៅហើយដូច្នេះវាពុំមានហេតុផលណាមួយដែលធ្វើឲ្យអ្នកទាំងពីរធ្វើការផ្លាស់ប្តូរចិត្តហើយងាកទៅរកការស្រឡាញ់គ្នានៅក្នុងនាមជាប្តីប្រពន្ធនោះក៏ដូចជាមិនត្រូវនោះដែរបាទ បាទនេះគឺជាហេតុផលគូលសំខាន់ខ្លះៗបាទនៅមានហេតុផលតូចៗជាច្រើនទៀតនៅក្នុងដំណើររឿងបាទដូច្នេះហើយទើបខ្ញុំសម្រេចថាមិនឲ្យតួអង្គអ្នកប្រភពបានចន្ទទីជាគូជីវិតនោះឡើយបាទហើយចំណុចតូចមួយទៀតនោះគឺចន្ទទីមានអាយុបងអ្នកប្រភពផងដែរបាទដូច្នេះនៅក្នុងចិត្តរបស់អ្នកប្រភពគឺចន្ទទីគឺជាបងស្រីម្នាក់ហើយនៅក្នុងចិត្តរបស់ចន្ទទីបាទអ្នកប្រភពគឺជាប្អូនប្រុសរបស់នាងផងដែរបាទ បាទដូច្នេះមនោសញ្ចេតនាក្នុងន័យស្នេហាកំឡោះក្រមុំនោះបាទគឺជារឿងមួយដែលមិនអាចទៅរួចនោះឡើយបាទបាទសូមអរគុណពុកម៉ែបងប្អូនកូនក្មួយបាទដែលតាមដានទស្សនាវីដេអូមួយនេះបាទសូមជូនពរពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទជួបប្រទះតែពុទ្ធពរទាំងបួនប្រការកុំអីឃ្លានឃ្លាតឡើយបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលាបាទ